ដែលអត្ថបទស្រង់បាទខ្លីៗចំនួន 2 មកបីក្បាលស្រាប់តែមួយយ៉ាក់ចុងក្រោយនេះបាទវ៉ាន់កក៏ដោយសារតែធ្វើមេតុងទីនហើយឥឡូវនេះត្រូវបានសមត្ថកិច្ចបាទចាប់ឃាត់ខ្លួនហើយបាទទីទៀតយើងមកតាមដានលំអិតបន្ថែមអត្ថបទទី 2 មានចំណងជើងថាសម្តេចតេជោហ៊ុនសែនផ្ដាំទៅលោកសុនដារាកុំវិភាកខុសច្រើនពេកមុនធ្វើជាអ្នកចេះដឹងហើយបាទប្រិមត្តបានដឹងហើយថាសម្តេចតេជោហ៊ុនសែនយករដ្ឋមន្ត្រីកម្ពុជាបានធ្វើដំណើរទស្សនកិច្ចនៅឯប្រទេសបារាំងហើយសម្តេចក៏
ដែលគេស្គាល់ថាជាតារាហ្វេសប៊ុកបាទបបប្រឆាំងបាទវិភាកកន្លងមកបាទឥឡូវនេះឃើញថាសម្ដេចបានលើកឈ្មោះចំចំហើយផ្ដាំទៅលោកសនដារាថាកុំឲ្យវិភាកកុំឲ្យវិភាកខុសច្រើនពេកបាទល្មមធ្វើជាអ្នកបាទចេះដឹងខ្លះហើយបាទតើយ៉ាងណាចឹងប្រិមិត្តយើងមកតាមដានលំអិតនៅអត្ថបទទាំងពីរនេះដូចតទៅទីបំផុតកងកម្លាំងអាវុធហត្ថបានខាត់ខ្លួនមេតុងទីនអនឡាញដល់ល្បីឈ្មោះគឺអ្នកនាងមូលិកាហើយ ពាក់ព័ន្ធនឹងករណីមិនបំពេញកាតព្វកិច្ចចំពោះឧបករណ៍ដែលអាចជួញដូរបានមេតុងទីនអនឡាញដល់ល្បីឈ្មោះអ្នកនាងអឺនមូលីកាឬក៏យើងហៅថាចៃការត្រូវបានកងកម្លាំងអាវុធហត្ថទីនេះភ្នំពេញបានធ្វើការចុះឃាត់ខ្លួនកាលពីវេលាម៉ោង15:22នៅថ្ងៃទី14ខែធ្នូឆ្នាំ2022តាមដីការបញ្ជាឲ្យចូលខ្លួនរបស់ឯកឧត្តមច្រឹងខ្មៅ ព្រះរាជអាជ្ញានៃអាយកាអមសាលាដំបងរាជភ្នំពេញលេខ608អយកចុះថ្ងៃទី12ខែធ្នូឆ្នាំ2022 ចាប់ពាក់ព័ន្ធករណីមិនបំពេញកាតព្វកិច្ចចំពោះឧបករណ៍ដែលអាចជួញដូរបានបាទប្រិមត្តនេះគឺតាក់ទងនឹងដំណឹងក្តៅៗអ្នកនាងមូលិកាដែលជាមេតុងទីនល្បីឈ្មោះកាលពីកន្លងមកបាទតែងតែសម្ញែងបាទទ្រព្យសម្បត្តិមកមាសប្រាក់ឡានវីឡាណាបាទលុយនឹងបាច់ទាំងបាច់ឥឡូវនេះហើយសបាយខ្លាចចិត្តទុកណាបាទត្រូវបានសមត្ថកិច្ចធ្វើការឃាត់ខ្លួនហើយចាប់ពាក់ព័ន្ធនឹង មិនបំពេញកាតព្វកិច្ចចំពោះឧបករណ៍ដែលអាចជួញដូរបាននឹងគឺតាក់ទងនឹងសាច់បាទចេញសាច់ស្អុយសាច់អត់លុយអីជាដើមបាទយើងចាំមើលថាតើដំណើររឿងក្តីនេះវាទៅជាយ៉ាងណាអគុណប្រិមត្តសូមបញ្ចប់នៅអត្ថបទខ្លីនេះហើយយើងមកតាមដាននៅអត្ថបទមួយទៀតសម្ដេចតេជោហ៊ុនសែនផ្ដាំទៅលោកសនដារាកុំឲ្យវិភាកខុសច្រើនពេកល្មមធ្វើជាអ្នកចេះដឹងខ្លះហើយសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជា បានប្រាប់ទៅលោកសនដារាសមាជិកសកម្មរបស់ក្រុមប្រឆាំងឲ្យល្មមធ្វើជាអ្នកចេះដឹងខ្លះហើយដោយកុំវិភាកខុសខ្លាំងពេកតែក្នុងពិធីសម្ដែងសំណើជាមួយប្រជាពលរដ្ឋជិត2000នាក់នៅទ្វីបអឺរ៉ុបនៅថ្ងៃទី12ខែធ្នូឆ្នាំ2022នេះសម្ដេចតេជោហ៊ុនសែនបានថ្លែងដូចនេះថាអាក្មួយសនដារាអើយឯងល្មមធ្វើជាអ្នកចេះដឹងខ្លះហើយទៅដល់ចឹងចឹងពេកឯងយ៉ាប់ណា សម្ដេចតេជោបានលើកឡើងមនុស្សភេទច្រើនបានមើលទៅលោកសនដារាជាមនុស្សគ្មានបានការប៉ុន្តែសម្ដេចមិនបានប្រើប្រាស់ពាក្យអសុរោះចំពោះលោកសនដារានោះទេដោយសារតែលោកសនដារាក៏មិនបានប្រើប្រាស់ពាក្យអសុរោះចំពោះសម្ដេចដោយលោកកំសុកនោះឡើយជាមួយគ្នានោះដែរសម្ដេចបានរំលឹកអំពីពាក្យសម្ដីមិនសមរម្យរបស់លោកកំសុកនៅជាយុវជនគណៈបកនរោត្តមរណរដ្ឋសម្ដេចបានចាត់ទុកថាមូលហេតុនេះហើយដែលធ្វើឲ្យគណៈបកនោះរលំរលាយ ដោយសារតែមានសមាជិកបែបនេះនៅចំពោះមុខប្រជាពលរដ្ឋនៅទ្វីបអឺរ៉ុបដែលមកជួបសម្ដេចតេជោហ៊ុនសែនក៏បានផ្ដាំទៅលោកសនដារាផងដែរថាកុំឲ្យយកត្រកូលហ៊ុនធ្វើជាសត្រូវដោយសារតែត្រកូលហ៊ុនមានបញ្ញវន្តច្រើនណាស់និងមានចំនួនច្រើនផងដែរសម្ដេចបានបញ្ជាក់ថាដាក់ចេញគោលដៅកម្ចាត់ត្រកូលហ៊ុនគឺខុសឆ្គងខាងយុទ្ធសាស្ត្រហើយមួយបើអ្នកឯងចង់កម្ចាត់គណៈបកប្រជាជនបានអ្នកឯងជិះរើសជីកគល់ត្រកូលហ៊ុន
ខ្លួនឯងដោយក្រុមអ្នកឯងនោះទេនៅក្នុងឱកាសនោះដែរសម្តេចបានបន្តទៀតថាកុំស្រមោលស្រមៃថាសខេងនឹងដណ្ដើមយកអំណាចពីហ៊ុនសែនកុំសង្ឃឹមឥឡូវសខេងកំពុងធ្វើនយោបាយរដ្ឋមន្ត្រីស្ដីទី ហើយកុំចេះតែថាហ៊ុនសែនមកនឹងអត់ទេអំណាចឲ្យសខេងសម្តេចបានចាត់ទុកថាអ្នកទាំងនោះមិនទាន់ចេះធ្វើការងាររដ្ឋខណៈសម្តេចបានចេញសេចក្តីសម្រេចបែងចែកតួនាទីនិងការទទួលខុសត្រូវជូនឧបនាយករដ្ឋមន្ត្រីទាំងអស់តាំងពីដើមអាណត្តិមកម្ល៉េះដោយក្នុងនោះសម្តេចក្រឡាហោមសខេងជានាយករដ្ឋមន្ត្រីស្ដីទីពេលអវត្តមានសម្តេចនៅក្នុងប្រទេសសូមជម្រាបថាការណែនាំទៅកាន់សមាជិកក្រុមប្រឆាំងមួយនេះបានធ្វើឡើងបន្ទាប់ពីសម្តេចសង
Lúc xôn đà rá, vị phía khẩu chí gồm chá ràn rương đại cần lòng mốc. Nóng nút miên rương xâm đách mình bàn châu ruộng bà chung dễ mà phấy nơi Ấn Đô này dễ cần lòng mốc. Đói xa tay miên vị trí miên COVID-19 nâng rương mình bà rốc bọn ông tú cần lòng mốc chạy đàm. Bình mật này cứ tạc tường nâng bà xâm đách để chôn sáy. Bàn đâm từ lúc xôn đà rá, công áo vị phía khẩu chá ràn bếch. Bà lùm bùm thư chí nạ chạy đăng hơi và công chạy tà miên mọt. Bà này dễ bà bạch bà អរគុណប្រិយមិត្តសម្រាប់ការតាមដាននៅអត្ថបទខ្លីទាំងពីរនេះបាទអញ្ញាតគម្រាបសួរប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆានែលប្រូខេអេអភិសាញោទៀតហើយបាទសម្លឹកនៅអត្ថបទដ៏ស្រង់បាទខ្លីៗចំនួន2មកជម្រាបជូនដល់ប្រិយមិត្តអ្នកស្ដាប់ដែលអត្ថបទទី1រៀបការមានប្រពន្ធទៅហើយបែរជាមកប្រច័ណ្ឌនិងសង្សារចាស់ mình ao niên miền cụ thầm mây trong cõi ban trường tại ở dịp vật và bệnh mất ban đăng hai rừng ra hạt ca ban cát lang nơi ai khát bạc đầm bóng cả đời này ban bà hà chân đọc cọp bà văn đà oi dụng ở chân mặt đẹp ban sạp bạc bóng dịp vật nơi nâng cơ lại cát hết cân nặng hai chân chia cho ra đã ca sáng say tha chế rương sân này hạt thầy con bà phải chai bà chan cho mỗi khí nế rồi hốt đó nặng ca chụp khí nế bà co chú lưu bà tay bà tọp khí nế miền rừng cả làng tại mặt đông trong nay ai thang dụ ở chân đại bàn bạch bằng chỉ vật nú tới bàn kia đăng thà miền bà bôn rồi tới hai chẳng bàn thà hiện nay đời xa xây nhé bà thì tiết dường mà tạm đàn mơ thà ta giang nà anh tập bàn tìm bì rương thơm mây đào thiệt hai rốt bà xong đây khăn khăn chìm môi đường dây suối đã làng phá át của crack Facebook tại mặt đông bà mặt bàn đăng hái cư cả nhà anh ở rốt đã chi đà ra xong đây xây mặt nè cho chất bằng hai đàm trung đò sử dụng lân hay là bây rương cả đà đọc đà mà phây bà cả lâu mốc cơ anh ta ấy lên đi công phong tài ta xong đây khí nỉa và chúng vui thằng dê suối đà dương sổ thà chỉ nẹ lụa online là bây chú mua bà cài vô hà sắp à chạy tặng mình lệch nâu ấy lên đi rô bàn phát đàm ta dê suối ở bà giặt khá luôn bà rô ấy lấy mình đôi phí môn hủ tê bà chân bây bắt dê mà tạm đàn lùm ít nữ ăn thập bọt thằng phí nỉa được tỏ tới rếp ca miên bà bôn tài hai bà chê một đồ chăn đang sẵn xa chá mình ao niên miên cụ thơm mây chẳng trai bàn trăm tài ở chỉ vật bắt đâm bông bình mật bột mai bóng bông và hai chị bàn chỉ đập hơi sài hạt trái cao đo cỏ cao mùi anh cụ bông trâu bàn chạp hà rõm chút một bàn chanh mặt tệ nâng chạy đồng lếp về bình bản đàn sẵn cúng đau xa tài rương đi về mình xong tầm nuông nâng ca to tài xo bố tay khám bảo miên bà bôn riêng ca trăm trai thơ hơi bàn tay nơi miên chật bà chan nâng sẵn xa cha hai thơ ca nạp chuộp tỏ tăng chùm môi nâng mật bà thơm mây rồi bà niếng ra hốt khá chê chôn rộng cổ xa lạp ai mật bà thơm mây sẵn xa cha trai chọc nọ đời lạch nơi rô xìa thằng ngày tìm bàm út khai thân nút cho nàm bì bàn phí phí lô gọt đông xa nây tô sạch lọ xa nông ca nạc cổ bạc hạt bình tìm bình chí nâng lô gọt đông xa nây tô sạch khẩm san xa nông ca nạc cổ bạc hạt bạc đầm bóng bàn thạc ca khne đặc nông cầm lăng nạc cổ bạc bạc ca xa ra chếu nâng khót khluôn chôn xong say chung đuôn bì nè nơi krong bòi bạc đại bàn rọt kịch khluôn tư chê đán Campuchia Thái bẹp bóng cả rời này bàn xâm lập mình đúng mùi krong nơi mật tầng xong cái krong bạc đầm bóng bà xa này ai xa xa rươn ả thị ca nạc cổ bạc krong bòi bạc bà nạc đăng thá chôn xong say chung đuôn bì nè tìm mùi chmù thà cầm hiêng hai choi phải bỏ ở dụng và phị bởi chân nám chân dịch khmái nâng tìm bì chmù thà kèo bà nhà phải bỏ ở dụng và phị bởi chân nám chân dịch khmái mít tì lùm nơi nơi phùng xa mạc kỳ mình chi xung cách ở chữ krong bòi bát giúp mốc xu nóm nơi ạ thị ca thà nô cổ bà krong các xu nóm chân xong xa trong bì nè tới ban bà cô chún từ khang nô cổ bác khai bạch đầm bóng mốc tù tù chặt ca tàm mì tệ vụ thịt bạp nâng nàm anh cô bà chạc ในยุคทั้งในตีปรำปีขายธนูชนามปีปอนผีปีเช่นโจทั้งในตีปรำใบขายธนูชนามปีปอนผีปีในจำนวนส่วนจุบาหมอดสังสังกายตราขังเล็กต้นมกนังตนเอกีเอฟทีบีทัดในพรมเปรกมหาเทพสังกัดสวายป้ากรองบัดดับบ้องขายบัดดับบ้องมิ้นจนสังไซมือกรมบ้านบ้ากระจุนมกดาจำนวนการหาขังเลยรุ่ยบ้านเตียงโยกกำเพลิงบังแร่ตะเลยโยกจนมือกรมเตี้ยได้กำปองแต่องคุยเล่จุบจุ่มขี้บรรดาเอารงระบบทุนใช้ใบเนี่ยได้จำเห็นดำบงกิสันิทานท้าเจริญกลุ่มนุ่มเพลิมๆนุ่งจนทางใต้บานนามคเนี้ยจี้รถยนต์กิจคลุ้นบัตรสมาลนองหัดการุได้จนรงกลุ่มเนี่ยชมุทาเรื่องสำรองขนองจำนาใบเนี่ยบานสลับบัตรบังจิวเรเกบรรจุเติมมันตีเป็ดจำนายไอแพดเยซับบรรทับปีกตัวดำเนิงดอรนทดขังเลือลิงบานบังหอซาดอสานกลุ่มกร้อมนั่งสอบนายบังพ่อจำโปกาบัตรบังสวามีตุดดังท้าสวามีคลุ้นรงกลัวปลุกสังสาจากก็ได้นึกบ้านบังหอสาธาเปี่ยจองกระเอาสำหรับบ้องกึกบ้องจองอับโอนระยะเป๊ะมวยชนามนึงตุ๊บใบจีขยมดังถากอดเหมือนไร
ក៏ខ្ញុំមិនដែលនិយាយថាឲ្យប្តីខ្ញុំដែរព្រោះតែប្រពន្ធដឹងចិត្តប្តីខ្ញុំជាប្រពន្ធសំបងបងកុំថាអីនិយាយអាក្រក់ពីគាត់បានអត់ដូចខ្ញុំបាននិយាយអញ្ចឹងខ្ញុំជាប្រពន្ធប្តីខ្ញុំតាក់ទងអ្នកណាក៏ខ្ញុំដឹងដែរហើយខ្ញុំក៏មិនចង់និយាយច្រើនទេខ្ញុំជាប្រពន្ធខ្ញុំដឹងចិត្តប្តីខ្ញុំច្បាស់ណាស់ហើយថ្ងៃនេះជាថ្ងៃបុណ្យសពរបស់ប្តីខ្ញុំ អញ្ចឹងកំផុសអីពាក់ព័ន្ធនឹងខ្ញុំអីព្រោះខ្ញុំមិនបានប៉ះពាល់អ្នកទេធ្លាប់សន្យាជាមួយបងពេលបងទៅចៅអូននិយាយពេលមួយឆ្នាំអូនសន្យាជាមួយបងថាអូននឹងមើលថែគ្រួសារបងនិងប្អូនប្អូនឲ្យល្អហើយអូននឹងស្រឡាញ់ពួកគាត់ដូចជាបងស្រឡាញ់ពួកគាត់ដែរអូនសន្យាថាមិនឲ្យបងខកបំណងនិងអូននោះទេរងសូមទៅឲ្យបានសុខណាអូននឹកស្មានមិនដល់ទេអូនទទួលយកអត់បានមិននោះល្អសម្រាប់អូនអើយ បែបនេះគេតាក់ទងនឹងរឿងរ៉ាវស្នេហាបាទមានភរិយាទៅហើយមានប្រពន្ធមានអីទៅហើយបែរជាទៅបាទលួចលាក់មានសង្សារបាទបច្ចាយប្រច័នហើយប្រពន្ធនៅនោះបាទចិត្តធរទៅទៀតបាទដឹងតែប្តីតាក់ទងណាអីហើយនៅតែស្លូតបាទមានប្រពន្ធចឹងដែរណាមកគេវិញគេថាតោងតាំងបាទឡាញ់លះបាត់ឬក៏ឆ្លោះបាទប្រកែកគ្នាអានេះអត់ទេបាទដឹងថាប្តីនឹង មានស្រីក៏ដែរក៏នៅតែស្រឡាញ់ដឹងថាយ៉ាងណាដែរបាទខាងគ្រួសារនោះបាទឥឡូវនេះឃើញថាអត់ចំណាញ់នោះទេមកខាងស្លាប់បាទមកខាងទៀតបាទជាប់គុកអានឹងវាមានអញ្ចឹងដើម្បីស្រីបាទស្រីស្អាតអរគុណប្រិមិត្តសូមបញ្ចប់នៅអត្តបទនេះហើយយើងមកតាមដាននៅអត្តបទមួយទៀតរឿងថ្មីក្រោយទៀតហើយរស់ប៉ះសំដីគ្នាខ្លាំងៗជាមួយនឹងយាយស្រួយដាក់គ្នាឡើងផ្អើកក្រៅ Facebook ដោយសារតែផ្ទុះរឿងដ៏ហួសចិត្តតាំងពីនេះស្រីស្អាតអានារ៉ូក៏ចាប់ផ្ដើមឡើងកោតនិងលេងស្នាយតបតាញ់ខ្លួនបែបផ្លែផ្លែចូលចិត្តស្លៀកសិចស៊ីនិងសំបីតែលុយកែមកកែមកកាន់តែផ្លែខ្លាំងដែលធ្វើឲ្យរូបនាងទទួលបានការចាប់អារម្មណ៍កាន់តែខ្លាំងពីសំណាក់មហាជនជាច្រើនដោយឡែករលែកមកមើលយាយស្រួយក៏មិនធម្មតានោះទេថ្វីត្បិតតែជាអ្នកលក់អនឡាញក៏ពិតមែនប៉ុន្តែភាពល្បីល្បាញក៏មិនចាញ់តារាសម្ដែងរស់នោះដែរគឺទទ
ដែលអូនិយាយដើមដាំនិងឌឺដងដាក់គ្នាទៅវិញទៅមកបើតាមស្រីស្អាតរស់បានចោលប្រកាន់ថាយាយស្រួយមួយមួយលក់សាប៊ូអុកណុកនឹងជាអ្នកចន់ឆ្លីលើខ្លួនមុនតាំងពីលើកយកក្រដាសដកដាំភ័យវិមានអាចរេចមកមុខនិយាយលោកលើកដើមដើម្បីតង់ល្បីនិងខឹងបំផុតដាក់ខាប់ចន្ទថាខ្លួនមុខចាស់ខ្លួនក្មេងបាយឆ្លុយដើម្បីតាក់ទាញការចូលមើលលក់ផលិតផលដូចគ្នានៅពីនេះរស់បានទម្លាយប្រវត្តិយាយស្រួយកាលពីមុនក្រអៅរហាមហើយខំប្រឹងសម្
million dollar no. Min lan 1 lien dollar chi no. Ok anh chong dak tum chay so som chang. Mi luok sabu ok nok anh tmong. Tae ba ot ton min pteh 1 lien dollar no. Ot ton min pich a ma krop dap lay 20 lay pek te. Kom mok ot cha chi muay anh. Hai ni jit diem dam anh dam mon mok ban hai. Prayat khluon. Pro anh man dok pi mon tiet te. Hai diem dam anh nang. Prat tap hoi hong anh luok krup mok nang. Man cho man chay trong trai ru ot. ក្រោយឃើញស្រីស្អាតដុសចេញមកទៅជាខ្លាំងៗបែបនេះស្រាប់តែយាយស្រួយចេញវីដេអូឆ្លើយតបផាំងផាំងថាគិតថាមីស្រួយខឹងឯងអីតិចទៅតែចង់ឲ្យភ្លឺភ្នែកកុំឲ្យមីក្របីឯងប៉ុន្តែឲ្យគេពេកអីណាសុទ្ធតែពួកមីអនឡាញពាក់ខ្សែកកខ្សែដៃឡាយនឹងសុទ្ធតែរបស់កាឡៃអូរ៉ូសៃទេអឺអញក្រទេមិនមែនមានដូចនឹងឯងទេអញលក់សាប៊ូអុកណុកចុះឯងលក់អីដែររត់ថ្ងៃនឹង ប្រិមិត្តនេះគឺតាក់ទងនឹងអនារោះបានដាក់ឲ្យគេស្រួយបាទចំខ្លាំងៗតែម្ដងដោយកន្លងមកធ្លាប់តែលឺថាលុះតោះគ្នាសម្ដីគ្នាណាឥឡូវនេះឃើញថាបញ្ចេញមុខបាទដាក់គ្នាតែម្ដងអរគុណប្រិមិត្តសម្រាប់ការតាមដាននៅអត្ថបទផ្សេងទាំងពីរនេះ